បាទជំរាបសួរបងប្អូនថ្ងៃនេះយើងសកម្មភាពទៅដីហាមូសនៅនៅណាគ្រូ អត់ស្គាល់ទីតាំង ភូមិរកាកែ ដំណើរផ្សងខែនឹងគោលដៅ កម្ពុជា ណាគ្នាទៅឡើងហើយចំណងជើងដំណើរផ្សងព្រេងនឹងគោ លេង លដៅ សង្សារបាយចុងបាយថ្លើមនៅចំណែសង្សារលេងបងច្បាច់បងណៃ ថ្ងៃនេះយើងពឹងត្រីមងត្រីបកៃហើយនឹងសណាញ់ហើយនឹងដល់មានមហូបទេ ហើយ មីគ្មាន យើងមានកដាក់បាយដាក់មីឆ្នាំងហើយគ្រឿង គ្រឿងបាទ ខំទៅលើត្រីត្រីទាំងស្រុងបាទមិនមែនស្រីណាខំទៅលើត្រី យើងអត់មានសក់វែងទេយើងមានសក់ខ្លីសុទ្ធសាធ ខ្លីទេ នេះខ្ទើយមួយពេលហើយនេះសូរិយាកំពុងរៀបអត់ស្ដងគុតបដាបដាហើយតែត្រីនឹងនឹងណានេះកំពុងរោរោអ្នកដំផ្លូវទៅកន្លែងស្ទូចត្រីណានេះមែមើលស្កៃកវលបានទៅប្រចាំកងស៊ីបានមួយយប់ពីរយប់ អញសង្ស័យលក្ខជាអូរងចាំគ្រូចិត្ត1ម៉ោងអឺយើងបានជួបអ្នកជំនាញខាងបកៃបង បង ថ្ងៃនេះបកៃចិត្ត200បើមិនបានត្រីទៀតនឹងមកឆាមកទៀត កៃ200ជាង អូ200ជាងហ៎បង 250 បាទដឹងថាដឹងថាឆ្ងាញ់មាត់ហើយនេះ ដាក់អស់ដាក់អស់ធ្វើដាក់អស់ បាទ នេះដឹងអត់ទេចា បាទតែមិនបានសេរីពងទាទៅដែរ អត់ទេត្រីហូបត្រីហូបទេតែខណៈត្រង់ ត្រង់ត្រង់ចាជ្រុំចាជ្រុំ អាងទូប្រូ នេះរោចាជ្រុំខាង ចិត្តដល់បងឯងសប្រហែលម៉ានវាទឹកគីឡូទេបង ចម្ងាយចម្ងាយប្រហែល7គីឡូ8គីឡូ អូបង 8គីឡូដល់ហើយ ចិត្តដល់ហើយយើងចិត្តដល់កន្លែងយើង អូនៅឆ្ងាយដែរ ឆ្ងាយដែរ ឆ្ងាយតែមិនជិះម៉ូតូដល់ យើងលេងហ្គេមបង ឆ្ងាយដែរ មានកំណត់ឆ្នាំបាទឥឡូវយើងកំពុងដាំបាយយើងចាប់ដាំដាំបាយជាយប់នេះយើង គុយខ្សែព្រៃបាទថាសាមកជីវិតបាយ ដាវដាវ បាយបាយតែចេះហូបទេបាទចេះហូបតែបាយនៅអញ្ចឹង អេឆុង ហើយកុំមកគ្រូឈឺជើងបាទឈឺជើងតតបាយ គ្រូអីគេជើ កុំឲ្យគ្រូលើកជើងធ្លាក់ដល់បាទងុំ គ្រូនិយាយជីខំជើង កុំជើងនៅអញចា តោបាទនេះពីព្រះសរុ ស្ប៉ាមកឡើងហាអូឡើងហាគ្រូឡើងសាំម្ដងមែន អូបងអូបងមកខ្លួនឯងអើ បងបងមកខ្លួនឯង អាខេងឯងបាយធ្លាក់ទៅនោះបាត់ហើយឈឺជើងឈឺឡើងបានបានបានអុយគ្រូចាចំដាក់ក្រៅបាទ ទីហូបទៅចាស់ នេះនេះនេះ ហើយនេះគេហៅអ្នករបាយអ្នករបាយមកពីប្រទេសម៉ាកាវហើយអឺកូន ពីងលេងអរគុណ បែប5មួយទៀតដែរនេះបែប5 តែគេចូល គេក៏ថៃហើយ ទុំមុនគេបាទ ណាគ្រូ ថៃដែរ ព្រៃតោព្រៃចាព្រៃអ៊ូញ ដល់គ្រូនេះថាមីមកឆ្នាំងធំ ព្រៃនេះ ដល់គ្រូខប់ ជាតិអូជាតិដាក់វាចេញថែម ហើយសូមបញ្ជាក់មកម៉ែមីថៃ គូតអាមីគូតមីជាតិ នេះលោកគ្រូនេះណា តែដល់គ្រូជាតិ លោកគ្រូលីមកឲ្យ ញ៉ាញ់ គ្រូគាត់អានំលោកគ្រូលីមកឲ្យមើលទឹកអត់ទឹកឡា បានបានគាត់ឃើញមានចេះគាត់ចង់មកលូឡូហឡូអើយកចង្កឹះមកហើយយើងចាប់មីដាក់ទឹកចាប់មី ហ៎ដូចចកណោ អស់ណាលោកគ្រូចាប់ចានយកចានមកឲ្យងៅហ៎អានទៅចាំ មើលចាន ចាស់ចាស់មួយក្មេងៗចានចានចានមកនេះយ៉ាបន្ត គ្រូសុំមើលចានដល់ អើយសូមយកលើកលើកបាយមកដាក់លើលើនោះមក អេហ្មងនេះគ្រូអើយជីវិតពីប្រហែលដងនេះឆ្ងល់ដែរ អាយ៉ា អាយ៉ា ចែកកំណោ អត់អត់ទេញ៉ាយទៅ នេះគ្រូ កាត់ចកៅអ្នកឡងអ្នកឡង ណោតកាប់ថ្ងៃប្រមូលយក អត់ទេមានចកៅមានចកៅតា នៅកាច់អាស័យមកសិន ដើមព្រៃខ្យល់ អា អាដកមកដើមមកទាំងពុះពុះ2ម៉ោងទេ យើងអាចយកចានមួយមកដូចទឹកដែរ ចេះឆ្ងាញ់ហ៎ ជាតិជាតិអរគុណគ្រូដែរ ដល់ហើយដល់ហើយម្នាក់ម្នាក់ដូចដាច់បាយមួយអាទិត្យចឹងឃ្លានដល់មើលទៅទៀតផង ជាតិជាតិឆ្ងាញ់អត់ឆ្ងាញ់អត់ បើប៉ុណ្ណឹងមិនឆ្ងាញ់ទៀតចប់ហើយ មកចេះបានឆ្ងាញ់នៅផ្ទះកុំសង្ឃឹមតែចេះហូបចេះ ទៅទៀតសាច់គោឯអានេះទៀតណា អត់ឆ្ងាញ់ទេមែនទេ បាទនេះបាច់ទៅខ្មាស់ថែមទៀត អូឆ្មាមែន នេះដូចមីតជួនណាលោកគ្រូ អូ ហ្នឹងមីតជួន មីដាក់តគួនទៅ បាយអញ្ចឹងមើលទៅ ខណៈពេលនេះលេងបៀតាំងពីក្បាលប្រឡប់រហូតដល់ម៉ោង4:20នាទីឯងឈ្នះលើអារ៉ាន់ អោ បើកូនច្រើនដាក់ទៀត ហើយអាអ្នកលក់ស្ដេចដីនេះមួយ អូយមកខាមអា នេះ ម៉ោងលេង អានេះបងអូនថេណា បាច់ទីនេះចុងផៃទៀតកាត់ណាកាត់ ចាញ់ណា កាត់ ហើយបើលបងនេះស្ដេចម៉ាកាទេលេងដាក់កោក្រក គូអាចអីផង4 4 វាអាហ្នឹងដាក់ខ្លួនណាចេះ ចូលលើបិទគូដល់គេផងក្រណា ចៃគ្នាលេងអឺហ្នឹងហើយ បាទឥឡូវនេះព្រឹកហើយបាទដល់ពេលរើឲ្យបានទៅគេអដ្ឋានវិញហើយ វ៉ាន់ទៅភូមិណា តទៅពីឲ្យបានដេកមកយកមក ហើយចាជ្រុំមក តាគៀ មកក្រោយ អាណាបង ចាជ្រុំ ចាជ្រុំ នេះអាងទូបរោ អានទៅរមិនដែរបងមានអារម្មណ៍មិនដែរបន្ទាប់ពីមកយប់ មានអារម្មណ៍ថាលហើយស្រស់ធម្មតា បាទឥឡូវយើងកំពុងតែធ្វើដំណើរទៅកន្លែង ទៅផ្ទះវិញ ផ្ទះកន្លែងមានអារម្មណ៍មិនដែរបានអត់ដេកមកយប់យើង នៅបាយ បាយចូលឲ្យបានដេកជាមួយមូមកយប់បាយចិត្តដេក10មូអញ្ចឹងមូចាញ់មក ខ្ញុំបៀបភ្លឺបានដេកមកផ្លេតដេកត ខ្ញុំទៅបាន3ម៉ោងដែរ លោកគ្រូបានច្រើនណាស់ បាទបាន3 4ម៉ោងដែរអូខ្លួនបងខ្លួន ខ្ញុំបានប្រហែលនាទីដែរនេះ ខ្ញុំទៅបោកសរុប បាទនេះគឺជាសកម្មភាពដែលយើងត្រឡប់ទៅផ្ទះវិញហើយពួកគាត់ទាំងអស់គ្នាអត់បានគេងយប់ដោយសារតែយើងភ្លេចយកធុងនោះទៅអញ្ចឹងគាត់ព្រឹកឡើងក៏ងួយគេងខ្ញុំក៏ដូចគ្នាដែរងួយគេងខ្លាំងមែនតើដោយសារអត់បានយកធុងនោះទៅគេងអត់លក់ដោយសារមុខមុខខំដល់ក៏ហើយអ្នកខ្លះក៏គេងលក់ទៅអ្នកខ្លះក៏គេអត់លក់ទៅហើយបងប្អូនទាំងអស់គ្នាយើងបានលេងបៀយប់មិញប៉ុន្តែយើងលេងសប្បាយទេយើងមិនមែនលេងជាលបែងជាអីទេប៉ុន្តែដោយសារយើងអបសក់យើងខ្លាចអបសក់យើងយកបៀមកហ៊ូទៅលេងដែរពួកមើលពួកគាត់ទាំងអស់គ្នាបានគេងគេងលើគ្នាបាទហើយអរគុណលោកគ្រូដែលបានដកដាលេងផងដែរឥឡូវយើងមកដល់ផ្ទះវិញអរគុណព្រះអង្គ